ដែលហៅថាច្បាប់ត្រូវមានលក្ខណៈពីរយ៉ាងទី1ជាបន្ទាត់គូផ្លូវឲ្យមនុស្សដើរហើយធ្វើបានតែប៉ុណ្ណេះបានហើយអត់អាចធ្វើបន្តបានទេច្បាប់មានលក្ខណៈជាបន្ទាត់គូផ្លូវឲ្យដើរទី2ច្បាប់ត្រូវមានលក្ខណៈចាប់បង្ខំអាពាក្យថាចាប់បង្ខំហ្នឹងគឺគេទុកចោលនៅច្បាប់ហ្នឹងប៉ុន្តែយើងចេះតែមានអារម្មណ៍ខ្លាចហេតុអីបានហែងទៅប្លន់គេហ្នឹងតាមតែអញចង់បានចង់ប្លន់ដែរហ៎ប៉ុន្តែអញខ្លាចតែជាប់គុក ឯអញចង់លួចដែរប៉ុន្តែអញមានអារម្មណ៍ថាចេះតែខ្លាចជាប់គុកច្បាប់ត្រូវធ្វើឲ្យមនុស្សចេះតែមានអារម្មណ៍ខ្លាចអានឹងបានគេហៅច្បាប់ច្បាប់ស្រុកខ្មែរសម្រាប់ប្រជាប្រដ្ឋតូចតាចគឺពេញលក្ខណៈជាច្បាប់ហ្មងទី1គឺគូផ្លូវឲ្យមនុស្សដើរហើយធ្វើតែធ្វើនេះបានហើយមិនអាចធ្វើរឿងនោះបានទេហើយប្រជាប្រដ្ឋចេះតែមានអារម្មណ៍ខ្លាចអញ្ចឹងបានខ្ញុំនិយាយថាសម្រាប់ប្រជាប្រដ្ឋខ្មែរ ដែលជាប្រជាប្រដ្ឋតូចតាចច្បាប់ពេញលក្ខណៈជាច្បាប់គឺទី1ជាបន្ទាត់គូផ្លូវឲ្យមនុស្សដើរទី2ចេះតែធ្វើឲ្យមនុស្សមានអារម្មណ៍ខ្លាចប៉ុន្តែសម្រាប់អ្នកធំវិញច្បាប់មិនមានលក្ខណៈជាច្បាប់ទេពីព្រោះគោរពតែលក្ខខណ្ឌទី1គឺច្បាប់គូបន្ទាត់ឲ្យមនុស្សដើរដល់អាទី2បើអញមិនធ្វើអត់មានអាណាធ្វើក្តឹកអាចអីអញហេអ្នកឯងកាន់ការងារប្រទេសជាតិពុកអលួយ អញអត់ពុកអលួយហេពុកអលួយអញអត់ពុកហេកាន់ការងារប្រទេសជាតិកាប់បំផ្លាញព្រៃឈើអស់អញអត់មានកាប់ហេកាប់មែនចុះបើអញកាប់ឲ្យធ្វើអីអញអាអញក៏មិនដឹងធ្វើអីហែងដែរចឹងហ่ะស្រុកខ្មែរអញ្ចឹងហេអានឹងពុកអលួយចុះបើអញពុកអលួយឲ្យធ្វើអីអញនៅសល់តែមួយម៉ាត់នឹងទៀតទេដល់ពេលនោះបានដឹងថាច្បាប់វាអត់មានលក្ខណៈជាច្បាប់ទេរឿងនេះណាត្រូវច្បាស់លាស់ អត់មានអាណាដោះស្រាយឲ្យក្រៅពីប្រជាប្រដ្ឋខ្មែរទេហើយត្រូវចាំមានតែនីតិរដ្ឋទេដែលពួកយើងជាប្រជាប្រដ្ឋតូចតាចអាចរស់បានសុខមានតែនីតិរដ្ឋទេមានតែធ្វើឲ្យ check and balance ទេដែលពួកយើងជាអ្នកតូចតាចរស់បានសុខហើយត្រូវច្បាស់ថារឿងនេះអត់មានអាណាធ្វើឲ្យទេអត់សោះមានតែចូលរួមគ្នាធ្វើទេអាកន្លែងហ្នឹងដែលអ្នកយល់វាខំផឹងដើរចាក់មីក្រូទាំងយប់ទាំងថ្ងៃអស់លុយខ្លួនឯងទៀតណា ដល់ពេលអានអ្នកមិនយល់វិញវាមកស្រែកថាខំផឹងនោះគេឲ្យអីដល់ពេលយើងនិយាយថាវាអត់បានអីទេអញមានតែចេញលុយខ្លួនឯងទៀតវាកេះរាប់គ្នាដល់ទៅទៀតកុំទៅជឿវាមិនដាល់អាណាគេអត់ឲ្យលុយហើយវាធ្វើទេហើយលោតើវារអទៅឃើញថាអត់មានឲ្យលុយមែនដឹងវាថាម៉េចទេភ្លឺចុយតែម្រាយភ្លឺអញ្ចឹងបានខ្ញុំនិយាយថាគេជន់ក្បាលយើងគេជិះក្បាលយើងគេពុកឲ្យលុយកុំទៅខ្វល់ និយាយតែគ្នាឯងដែលត្រូវបានគេជិះជាន់ឲ្យត្រូវគ្នាទៅបានហើយតើនិយាយឯងហ្នឹងអាគេជិះជាន់ក្បាលហ្នឹងនិយាយឲ្យតែត្រូវគ្នាទៅបានហើយសត់ងាយបញ្ហានៅត្រង់និយាយស្ដាប់គ្នាមិនបានហ្នឹងបងប្អូនបើនិយាយស្ដាប់គ្នាបានណាពួកអ្នកធំមកត្រង់ជើងភ្លឹងបងប្អូនខ្ញុំថាអស់ពាក្យទៀតណាអស់ពាក្យអ្នកធំហ្នឹងហ្មងស្រុកខ្មែរពាក្យអ្នកធំហ្នឹងគឺចេញបាត់ពីស្រុកខ្មែរកុំសំបីតែស្រុកឆ្ងាយពីយើងបងប្
khai vì mình chờn chừng nhẹ hồ si bà mà ăn phóng. Hai si ấy có vì mình bán. Thơ mình xuống tinh tích chết ta chọp cục. Chứ thơ, đòi bê dương bình. Dây bị âm nát bà mơ bà đông mục. Khơi khăn nông quát ấp đến chế bác sạc gót bì lưu phóng. Dây bị chạy bì cho ma à thư na cái đó chọn thơ thông mà thằng ngọt. Dây bị vía tao là nghệ là ngạ là mấy cái đôi. Có chọn thơ thông này. Ủa ấy, thà vì xuống ơi mai à xuống. Vì ớt miên chế bác sạc gót bì khơi khăn nông. Ấy có việc thao tiếp tranh từng xiêm nơi các bài dương từ tiến bóng ổn. Kế kì vô trữ, thơ ai bà bọn check and balance, ớt miên à kì kì na mùi. Ớt miên các bá là na mùi. Mình thấy ông bì rương chế bạp ấy. Thấy ai tầng ơ, thoáng đáy thoáng chương ai tầng ơ. Tại sao khám ai chế bắp, cứ tha bà mô bà đông mòn. Tại áo ấy bà côn mà nhẹ quạt đi ạ nà vọt. Bà mô tới. Vì tư chế bắp tròn lên chốt, anh tầng ơ khăn riêng đấy. Sở nôm bớ ai kế cơ rụp cho bạp hòn. Cho bạp bà bông phôn kì tốc cháu cả đá khăn nò. Kì mình đá sở nôm bớ ai dương cơ rụp mình cơ rụp ấy. Hai anh ta luốt cứ chọp cục chân mòn. Cho bạp anh tốc cháu cả đá khăn nò. Hai anh cơ rụp tới, ai mình cơ rụp hết tới. Hai anh chọn ta luốt cho luốt tới. Mách phép hai ta thơi cơ rụp cho bạp ấy. Mách ấy. Tốc cháu. Ta hai anh luốt chọp cục, hai anh luốt chọp cục mòn. Ta mình nước thơ khâu cháy. Nghĩa căn ca nghe bà tê chết ớt tại ạ nó vọt cho bạp chập mà nữ nâng đạ cốc. Miễn sát tha ban môi tiết mà chấp hành đã cục tiền. Án sát tha ban môi nâng.
ta hãy mình chấp đặt cục miễn ác sát bắn mũi tiệt mà chấp đặt cục tiệt vơ kia đôi chán cái hào thật check and balance bông pha ôn ấy ta đã bỏ bọn nâng mũi cho nông sọc tê bông pha ôn squat phép chia mà chắc mà đong kia.